រឿងព្រេងតាក់ទងនឹងទំនៀមទំនាប់ប្រពៃណីប្រើពពិលនៅក្នុងមង្គលការមានរឿងនិទានថាព្រះឥសូរមានឫទ្ធានុភាពនិងព្រៀបផ្ទឹមពំបានចេះចប់សពឈានលោកីនិងសិលសាស្ត្រគ្រប់មុខពពួកទេវតាអិនព្រំយៈគន្ធពនាគវិជាធរស្ងប់ស្ងាញ់កោតខ្លាចចូលមកគោរពសុំរៀនវិជ្ជាពីលោកទាំងអស់ការពូកែរបស់ព្រះឥសូរនោះគឺសំបីតែអង្គជាតិរបស់លោកកាលណាមានដំរេចហើយកំរើកសក់ធ្លាក់ចាក់ចាញ់ពីទីមកក៏ពុំមានភពណាអាចទទួលរងបានឡើយបើធ្លាក់ដល់ផែនដីនិងឆេះផែនដីបើធ្លាក់ដល់ទឹកនិងមានការព្យុះខ្យល់បក់បោកល្អិតខ្ទេចខ្ទីឈើវល់អន្តរាយមនុស្សម្នានិងរាប់ពុំបានរឹតនោះសំបីតែមនុស្សស្លាប់បាត់បង់ជីវិតទៅអស់កាលដ៏យូរដល់ទៅ100ឆ្នាំក៏ដោយឲ្យតែសល់កំទេចឆ្អឹងបន្តិចបន្តួចក៏នៅតែខ្លាចរិទ្ធានុភាពរបស់លោកដែរបើចង់ដឹងថាឈ្មោះណាម្នាក់ស្លាប់ទៅកើតនៅទីណាយកតែឆ្អឹងឈ្មោះនោះបន្តិចមកថ្វាយលោកនោះលោកសួរឆ្អឹងឆ្អឹងនឹងប្រាប់លោកថាតើកើតនៅក្នុងឋានសួគ៌នរកឬប្រេតដេរឆានបានទាំងអស់ពពួកយក្សកន្ធពគ្រុឌនាគកេណរមុននឹងផ្សំផ្គុំកូនចៅជាប្តីប្រពន្ធនឹងគ្នានិយមទៅសុំពរពីព្រះឥសូរនិងនាងឧមាភគវតីមកធ្វើជាមង្គលប្រយោជន៍ឲ្យកូនចៅមកខាងក្រោយបានទទួលចំណែករឹតអំណាចអំពីព្រះឥសូរព្រោះព្រះអង្គជាតិព្រះអង្គនិងលក្ខិណានាងនោះពូកែខ្លាំងណាស់ក្រោយមកមានស្ដេចមួយអង្គដែលមានព្រះនាមថាព្រះជ័យសូរិយាដែលជាខ្សែស្រឡាយអម្បូរព្រះភិរុតនៅនគរកែវកេតជំពូស្ដេចអង្គនេះបានស្វែងរករៀនសិលសាស្ត្រនៅក្នុងព្រៃហេមពៀនអស់រយៈពេលមួយឆ្នាំមិនចេះជួបប្រទះនឹងអេសីឬតបកណាសោះសម័យថ្ងៃមួយព្រះអេសូរទ្រង់អបសុកហោះមកលេងឋានជំពូទ្វីបឈៀងចុះទៅមើលព្រៃនិងដងភ្នំក៏ប្រទះឃើញកុមារម្នាក់នៅក្រោមដើមឈើព្រះអេសូរក៏ទ្រង់មានព្រះតម្រិះថាកុមារនេះគឺជាកូនមនុស្សហេតុអ្វីក៏ដើរមកនេះនៅក្នុងព្រៃស្មោសានតែម្នាក់ឯងដូច្នេះមើលទៅរូបរាងសាច់ឈាមនិងសម្លៀកបំពាក់ដូចជាអម្បោកសត្វឬមួយក៏ព្រាត់នគរមកទីនេះគូអញដាស់សួរមើលលោកបានហៅឲ្យក្រោកឡើងនិងសួររឿងរ៉ាវទៅកុមារនោះក៏បានទូលថាខ្ញុំព្រះអង្គឈ្មោះជ័យសូរិយាជាតិមនុស្សលោកនៅនគរកែកេតជំពូខ្ញុំព្រះអង្គបានដើរស្វែងរករៀនសិលសាស្ត្រនៅក្នុងព្រៃនេះជាងមួយឆ្នាំមកហើយពុំបានជួបនឹងអេសីឬតបកណាសោះកាលបើបានលើដូច្នោះលោកបានប្រាប់ថាយើងជិះព្រះអេសូនៅឋានកៃឡាឯងស្គាល់យើងទេសិលសាស្ត្រក៏យើងចេះដែរបើចង់រៀនយើងបើកឲ្យឯងរៀនបានចំណែកព្រះជ័យសូរិយាក្រាបព្រះបង្គំទូលថាព្រះគុណម្ចាស់ថ្លៃអើយខ្ញុំព្រះអង្គលើតែឈ្មោះមិនដែលឃើញព្រះអង្គសោះប៉ុន្តែទូព្រះបង្គំជាខ្ញុំជាតិជាមនុស្សមិនចេះហោះហើរទើបមានបំណងស្វែងរករៀនសិលសាស្ត្រត្រឹមតែជាមួយអេសីឬតបកក៏បានព្រះអេសូបានពោលថាយើងក៏ចង់មានកេរ្តិ៍ឈ្មោះខាងស្មោះសានមនុស្សលោកដែរឲ្យដឹងថ្វីដៃសិលអេសូព្រោះយើងមិនទាន់បានបង្រៀនមនុស្សណាម្នាក់សោះដូច្នេះចូលចៅរៀនជាមួយយើងនេះចុះព្រះជ័យសូរិយាថាទូព្រះបង្គំចង់រៀនណាស់តែមិនដឹងគិតដូចម្តេចនឹងបានទៅរៀនបើព្រះគុណគង់រហូតដល់ឋានកៃលាសឯនោះចំណែកព្រះឥសូរបានពោលថាឲ្យតែចៅព្រមទៅតាមយើងចុះយើងនឹងឲ្យចៅបានទៅដូចក្តីប្រាថ្នាចំណែកព្រះជ័យសូរិយាបានឆ្លើយថាព្រះគុណអើយបើដូច្នេះរូបទូបង្គំជាខ្ញុំបានដូចជាកើតម្ដងទៀតអញ្ចឹងចំណែកព្រះឥសូរបានបញ្ឆោតថាចូលចៅហាមាត់ឡើងយើងសូមរាប់ថ្មិញមើលគ្រប់32ឬទេចំណែកព្រះជ័យសូរិយាបានហាមាត់ឡើងព្រះអេសូសែបជាស្ទោះទឹកមាត់ខ្វិចចូលទៅក្នុងវត្តព្រះជ័យសូរិយាភ្ញាក់លៀបក្អឹកចូលទៅក្នុងពោះកាលណាក៏ព្រឺព្រួចគ្រប់រូមកាត់មានកម្លាំងស្មារដំរីសាភ្លាមមួយរំពេចចង់ហោះដើរលើអាកាសក៏បានដូចបំណងចំណែកព្រះអេសូក៏បានហោះទៅកាន់ឋានកៃលាសបង្ហាត់បង្រៀនសិលចេះសពគ្រប់ហើយព្រះជ័យសូរិយាក
ក៏លាត្រឡប់មកនគរវិញសោយរាជសម្បត្តិមានទាំងមហេសីប្រស្មាស្មានាងកញ្ញានេះថ្ងៃមួយទ្រង់ពរអគ្គទេពីនាំហោះទៅថ្វាយសម្ដេចព្រះគ្រូប្រសិទ្ធពរជ័យឲ្យលុះចប់កិច្ចហើយព្រះជ័យក៏ជម្រាបទូលថាខ្ញុំព្រះអង្គសូមពរមង្គលមួយទុកជាប្រកេសម្រាប់ចម្ពោះទ្វីបដើម្បីយកទៅប្រសិទ្ធពរនៅក្នុងវេលាអពាហ៍ពិពាហ៍បង្គោលពួកជាតិមនុស្សដើម្បីឲ្យពួកគេមានភាពរុងរឿងដូចជារៀបមង្គលការនៅឯឋានកលះផងក៏ព្រោះតែកំណើតមនុស្សសលោកកាត់ឡើងថយថោកណាស់គ្មានរឹតអំណាចអ្វីនោះទេព្រះឥសូររំពឹងគិតសពគ្រប់ទៅឃើញថានឹងឲ្យពរអ្វីក្រៅពីអង្គជាតិរបស់ខ្លួននិងយោនីអគ្គទេពីរបស់ខ្លួនមកជាផ្សាយអំណាចពុំបានអង្វែងឡើយឥឡូវបើមិនឲ្យធ្វើម្ដេចនឹងបានផ្សព្វផ្សាយគេឈ្មោះលោកនៅឯឋានមនុស្សបើទើបនឹងមានសិលជាស្ដេចមនុស្សលោកតែមួយនេះផងលោកក៏ហៅព្រះនាងឧមាភក្វតីមកនិយាយសុំលក្ខណៈយោនីរបស់នាងធ្វើជាមង្គលឲ្យទៅឋានមនុស្សលោកឲ្យមានឫទ្ធិអំណាចដូចជាឋានកៃលាសព្រះនាងអគ្គមហេសីក៏ព្រមថ្វាយថាសូមឲ្យបានដូចសេចក្តីប្រាថ្នាទៅចុះចំណែកព្រះឥសូរទ្រង់ហោះទៅយកខ្សាច់ពេជ្រពីចក្រវាលមកប្រសិទ្ធីធ្វើជាស្លឹកឈើមាសជាតំណាងយោនីព្រះនាងទៅយកថ្មពេជ្រពីភ្នំហិមាឡ័យមកប្រសិទ្ធីធ្វើជាទៀនមាសតំណាងឲ្យអង្គជាតិរបស់ព្រះអង្គនោះលោកប្រសិទ្ធីពរបានស្រេចហើយលោកសន្មត់ឲ្យឈ្មោះថាពពិលរដ្ឋគឺថាពរពីនេះភ្លឺដូចប្រាថ្នាប៉ុន្តែហើយយាយមកថាពពិលវិញរួចលោកហុចឲ្យទៅព្រះជ័យទាំងប្រាប់ថារបស់នេះហើយជាមង្គលធំចូលអ្នកយកទៅទុកជាកែនៅឯឋានចម្ពោះទ្វីបចុះបើត្រូវការរៀបសំផ្គុំកូនចៅត្រូវយកទៀនមាសបិទនិងស្លឹកពោមាសនេះយកភ្លើងអុចឲ្យឆេះហើយបង្វិល៣ជុំសម័យខ្លួនរួចលុតទៅវិញទៅមកយកផ្លិតបក់ផ្សែងឲ្យចូលមាត់ច្រមុះសម័យខ្លួនទាំងប្រុសស្រីផ្សែងនោះមានក្លិនក្រអូបដូចជាផ្កាមន្ទីរបោះពីឋានសូនីយឲ្យតែដកដង្ហើមចូលផ្សែងទៅក្នុងខ្លួនកាលណានិងព្រួចព្រឺរមៀមានកម្លាំងដូចជាដំរីសាទាំងប្រុសទាំងស្រីនឹងការជាបុតឡើងមានបុណ្យអំណាចឫទ្ធានុភាពច្រើនប្រជ័យទទួលមង្គលពីព្រះរាជគ្រូកាលណាលាទេពីហោះត្រឡប់មកនគរវិញស្ដេចទ្រង់ផ្សាយដំណឹងនោះដល់នាម៉ឺនមុខមន្ត្រីសេនាទាហានក្នុងព្រះនគរឲ្យបានដឹងគ្រប់គ្នាទាំងអស់ថាបើអ្នកណារៀបផ្សំគុំកូនចៅឲ្យជាប្តីប្រពន្ធត្រូវមកដង្ហែមង្គលនេះទៅអុចយកផ្សែងបក់ឲ្យស្រូបបន្តិចបន្តិចគ្រប់គ្នាដើម្បីឲ្យមានកម្លាំងពលាំងដូចជាដំរីសាកាត់ជាបុតមកឆ្លាតវាងវៃថាបើប្រុសស្រីណាដែលមានកម្លាំងហាវហោកស្គមកំព្រីងកំប្រយយ៉ាងណាក៏ដោយឲ្យតែបានទៅអង្គើចិត្តគេនៅវេលាដែលគេរៀបមង្គលការហើយផ្សែងបក់មកត្រូវតែបន្តិចបន្តួចក៏មានសាច់ឈាមល្អឡើងមានកម្លាំងដូចដំរីសាជាទៀងពិតប្រាកដណាស់យូរមកប្រហែលជាជាង100ឆ្នាំទើបអស់ទៀននោះទៅស្ដេចមន្ត្រីសេដ្ឋីនិងបណ្ដាជនក៏នាំគ្នារចនាធ្វើជាទៀនខ្លួនឯងចំនួនខ្លះមានក៏ធ្វើស្លឹកពោដោយមាសខ្លះធ្វើដោយប្រាក់សំរឹទ្ធទង់ដែងស្ពាន់ដែកឯអ្នកឯទៀតគេយកក្រមួនលុញធ្វើដូចសពដងហើយទឹមទឹកមាសរួចទើបសន្មតថាស្លឹកពោនិងទៀននេះហើយគេជាតំណាងយោនីនាងឧមាភក្វតីនិងអង្គជាតិរបស់ព្រះឥសូរសូមឲ្យមានឫទ្ធិអំណាចដូចរបស់លោកដែលបាននិមិត្តប្រទានហើយយកអុចបក់ផ្សែងឲ្យទៅវេលារៀបមង្គលការនោះទៅអាស្រ័យហេតុនេះទើបបានជាជាប់មានទំនៀមបង្វិលពពិលរហូតមកដល់សប្តាហ៍ថ្ងៃនេះ